ហានិភ័យ 2 កម្លាំងនគរបាលខេត្តកំពង់ឆ្នាំង កំពុងតាមចាប់ក្រុមចោរប្រដាប់អាវុធ 1 ក្រុម ក្រោយធ្វើសកម្មភាពលួចម៉ូតូ និងទ្រព្យសម្បត្តិបងប្អូនប្រជាពលរដ្ឋ ក្រុមចោរប្រដាប់អាវុធ 1 ក្រុមមានគ្នា 4 នាក់ដែលជាមុខសញ្ញាលួចយ៉ាងសកម្ម ក្នុងខេត្តកំពង់ឆ្នាំង បច្ចុប្បន្នសមត្ថកិច្ចមិនទាន់វែងមុខឃើញនៅឡើយនោះទេ ដោយពួកគេនៅតែដើរធ្វើសកម្មភាពយ៉ាងច្រើនកន្លែង និងមានសុវត្ថិភាពដដែល ជាក់ស្ដែងនៅយប់ថ្ងៃទី19ខែវិច្ឆិកាឆ្នាំ 2020 ក្រុមចោរនេះដែលមានគ្នា 4 នាក់ប្រដាប់ដោយអាវុធខ្លីនិងជិះរថយន្តពណ៌ក្រហមមិនស្គាល់ម៉ាក បានមកលួចម៉ូតូរបស់ប្រជាពលរដ្ឋ នៅក្នុងភូមិទី6សង្កាត់ចាមក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងអស់មួយគ្រឿងផងដែរបើតាមស្ត្រីដែលជាម្ចាស់ម៉ូតូបានរៀបរាប់ប្រាប់អង្គភាពសារព័ត៌មាន TNM នៅព្រឹកថ្ងៃទី20 ខែវិច្ឆិកាឆ្នាំ 2020នេះឲ្យដឹងថានៅវេលាម៉ោង 1:20 នាទីថ្ងៃខែនិងឆ្នាំខាងលើមានក្រុមចោរមួយក្រុមមានគ្នា 4 នាក់ជិះរថយន្តពណ៌ក្រហមមិនស្គាល់ម៉ាកមួយគ្រឿងមកឈប់នៅមុខផ្ទះរបស់នាងបន្ទាប់មកចោរ 3 នាក់បានចុះពីលើរថយន្តដែលសម្ដៅមកផ្ទះរបស់នាងនិងផ្ទះឪពុករបស់នាងដែលនៅជាប់គ្នាជនរងគ្រោះបានបន្តថាក្នុងចំណោមចោរ 3 នាក់ដែលចុះពីលើរថយន្តមានម្នាក់ដែលចូលសម្ដៅមកក្នុងផ្ទះឪពុករបស់នាងនិងបានដើរទៅកន្លែងរថយន្តរបស់ឪពុកនាងដែលចតនៅខាងក្រៅផ្ទះចំនួន 2 គ្រឿង 1 គ្រឿងម៉ាក Highlander និង 1 គ្រឿងទៀតម៉ាកលេខ 330ខណៈនោះដែរចោរម្នាក់ដៃម្ខាង មានកាន់កំភ្លើងផងនោះក៏បានទៅកាច់សោចង្កូតរថយន្ត Highlander ដែលចតពីក្រោយរថយន្តនិងបានផ្ដាច់ខ្សែរថយន្តជាច្រើនកំណាត់ក្នុងរថយន្តប៉ុន្តែមិនអាចបើកចេញបានទេ ចំណែកជនសង្ស័យម្នាក់ទៀតក៏ដើរសម្ដៅទៅផ្ទះរបស់នាងដែលនៅជាប់នឹងការ៉ាស់រថយន្តរបស់ឪពុកនាងតែចៃដនអាក្រក់ដោយយប់នោះផ្ទះរបស់នាងមិនទាស់កន្លឹះទ្វារនោះទេនិងមានភ្លើងបើកភ្លឺក្នុងផ្ទះទៀតផងពេលចោរឃើញម៉ូតូក៏បានចូលទៅក្នុងផ្ទះនាងហើយអូសម៉ូតូចេញយកទៅផ្ដាច់សោនៅកន្លែងរថយន្តដែលគេចតចាំគ្នានៅពីមុខផ្ទះ រយៈពេលប្រហែលកន្លះម៉ោងទើបក្រុមចោរទាំងនោះបានជិះម៉ូតូនិងរថយន្តបើកចេញកាត់មុខផ្ទះរបស់នាងដោយសុវត្ថិភាពជុំវិញករណីខាងលើនេះផងដែរលោកឧត្តមស្នេយ៍តូខឹលីស្នងការនគរបាលខេត្តកំពង់ឆ្នាំងបានប្រាប់បណ្ដាញព័ត៌មាន TNM នៅព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2020នេះថាករណីដែលក្រុមចោរប្រដាប់អាវុធកំពុងធ្វើសកម្មភាពលួចឆក់ប្លន់ទ្រព្យសម្បត្តិប្រជាពលរដ្ឋខាងលើលោកបាននិងកំពុងតែបញ្ជា សមត្ថកិច្ចជំនាញដើម្បីឲ្យប្រញាប់បើកការស៊ើបអង្កេតជាបន្ទាន់ដើម្បីវែងមុខជនសង្ស័យទាំងអស់ខាងលើនេះយកមកផ្ដន់ទាទោសទៅតាមច្បាប់ក្នុងពេលឆាប់ឆាប់ខាងមុខនេះខ្ញុំបាទកែវរដ្ឋាពីទូរទស្សន៍អនឡាញ TNM អូស្រីវលកម្ពុជាជាផលិតផលអអាយ